Nè, từ ơi nè. Ban Makedo up đi đây. Neti ti 69. Bóng rock drop ti 3 ở KM nòm một hàng Dreamhouse 3 tôn đằng sơn. Hãy ní cứ chỉ drop ti 2 របស់ P6 ហើយនៅក្នុងការប្រកួតនេះ.បាទ P6 រកបាន 2 drop ហើយ.បាទនាទីទី 69.បាទ3ទល់នឹង0គិតត្រឹមនាទីទី69មករកបានដោយក្លាកប62គ្រាប់ហើយមកគ្រាប់ទៀតក្លាកលេខ19ក្លាកអលបញ្ញាឥឡូវអូចូលយេបន្តអីណែមកម្ដងនេះលែងឲ្យផុតហើយមកផុតម្ដងមិនបានហើយមកញឹកបាទអេពងនិយាយរឿង Dream House ទៅចេញ Football Club អីណានោះបាទអឺ Dream House គាត់បានយកឈ្នះខាងអឺ Happy Football Cambodiaហើយអឺ we are one យកឈ្នះខាង ISI ណែណែដាច់អូលីងពោកបានមកគ្រាប់ហើយនៅនាទីទី23អាយុលេងស្ដាច់បាញ់គ្នាឯងមួយមើលអស់ប្រមាណណែពោកបានមកគ្រាប់ទៀតហើយគ្រាប់ទី7របស់ខ្លួននៅក្នុងការប្រកួតទី2ទំតបានមកគ្រាប់ទេបំបីពងមកអនមុខខាង Dream House 1ទល់នឹង0គិតត្រឹមបាទណែអូហួយល្អមែនតើសម្រាប់ខាង KMH បាទអូចូលទៅហើយអត់ឈ្មោះកណ្ដាលបាយទេបោកមកក្រោបទៀតហើយលោកអើយបាទនាទីទី80បោហកបានរកគ្រាប់បាទទី9ឲ្យ KMH Academy បានហើយបាទ9ទល់នឹង2កត្រាំនាទីទី80បាទឥឡូវយើងទស្សនាបាននៅលើទីលានជាបន្តកត្រាំនាទីទី80នេះមកខាង KMA Academy បាននាំមកខាងដូនពេញ FC ដោយលទ្ធផល9ទល់នឹង2បាទសល់ពេលវេលាប្រមាណជា10នាទីទៀតបាទប្រហែលជាអាចនឹងមានគ្រាប់បាល់កើនឡើងទៀតអាចក៏ថាបានដែរឥឡូវបាល់ជាប់ជើងពស់នេះបាទមើលសម្លឹងមើលទៅប្រពកមើលទៅអាកាសធាតុនេះស្រស់ស្អាតមែនទែនបាទមើលទៅខាងមុខឃើញរោងចក្រតបូលឃ្យូស្ទាយហើយនឹងប្រពករបស់យើងពោពេញទៅដោយពណ៌និយាយបានថាទឹកក្រូចបាទលឿងលាទឹកក្រូចពណ៌មីសខ្ជូតមែនតែកាយខាងក្រាមណាថាពណ៌មីសមកជើងទៀតណាអូយអូយបាទមកក្រោបទៀតហើយប្រហុកដូចពេកហើយបាទប្រហុកថ្ងៃនេះលេងមែនតើណោះអើយមកនាទីមកក្របពីនាទីមកក្របយកប្រអងមកចាស់ហើយបាទ53ទល់នឹង5ទល់នឹង1បាទហើយពុកម៉ែបងប្អូនយើងទាំងអស់គ្នាសូមចែករំលែកការផ្សាយរបស់យើងម្នាក់មួយផងបាទដើម្បីឲ្យពុកម៉ែបងប្អូនយើងបានចូលរួមទស្សនាបើក៏បានឃើញការប្រកួតពានរង្វាន់ KMA Cup 2018បាទរវាងក្រុមណែអាយុយមកក្របទៀតហើយបាទប6បាទប6ថ្ងៃនេះច្រើនគ្រាប់មែនតើហើយបាទបាទ6ប៉ាត់តែហ្មងតែស្ថានភាពបែបណាផ្លាស់ប្ដូរកលាកោរូបណាចូលដើម្បីកែប្រែស្ថានភាពរកគ្រាប់បាល់តាមពីក្រោយបានឬមួយក៏តាមស្មើចែកគ្នាម្នាក់មួយពិន្ទុនៅក្នុងប្រកួតដំបូងនេះបាទអាយយយអូទៅជាបន្តឲ្យបោះទៅត្រង់ណែអូទៅត្រង់ណែអូយបាទហេតត្រឹកតែម្ដងអង្គប៉ុក3គ្រាប់នេះបាទមែនតើទៅអញអ្វីដែលខ្ញុំគិតគឺអត់ខុសទេខាងដូនពេញ FC គឺអត់មានសល់បន្តិចចង់តែស្អីទេតែល្អមែនតើបាក់ឡាក៏រត់មេសាលើកចូលមកក្នុងអត់ផុតពីខ្សែការពារណាចូលតែចូលមកជើងអូយបាទទីបញ្ញាក៏ព្យាយាមទៅបាល់តែមិញមកបន្តែទុំអត់ជាប់អ្នកចាំទីចាប់អត់ជាប់ដែរមិញនេះបាទមកគ្រាប់នេះហើយបាទសម្រាប់អឹងពក
បាទ3ទល់នឹង1គឺត្រឹមនាទីទី54បាទ KMA Academy នាំមុខដូចពេញ FC ដោយលទ្ធផល3ទល់នឹង1គឺត្រឹមនាទីទី54មករកបានមករកបានដោយកីឡាករលេខ9បាទអឹងប6បាទអឹងហេងហុកក៏ថាជួបអេដមីនរាល់ថ្ងៃនឹងចំក្រុមឆាតខ្ញុំមកដែរដឹងយើងគេស្គាល់យើងច្រើនមែនយើងល្បីទេចាបាទបាទសុគ្រីសុគ្រីអេដមីនហេឡូបាទសួស្តីអេដមីនហេឡូបាទហេឡូអេដមីនហេឡូអត់មានមានអេដមីន07អេដមីនកដោបបាទកុំមកខ្សែការពារមិនផ្ដាច់ចោលបាទមិញអុយបាទតែពេលអញ្ចឹងគាត់ត្រូវមកសួយសង្គ្រោះអុយប្រមទូទាំងអ្នកជួយសូមជួយចែកលំនៅការផ្សាយនេះម្នាក់មួយម្នាក់មួយផងបាទដើម្បីឲ្យដឹងថាពីការបើកជាផ្លូវការព្រោះមានប្រិមត្តច្រើនណាបាទអាយ៉ាអូយមានការប៉ះទង្គិចគ្នាបន្តិចទៀតអីយោយបាទអត់ពីណីទេហើយក៏អត់ដួលដែរចំហមមែនតែនកីឡាករលេខ20មិនបាញ់មិញគឺកីឡាករច័ន្ទសុភាទៅទៀតហើយមកជើងអើយរកបានក្របបាល់ទី2ល្អមែនតើមកខេមអាកាដេមីប៉ាអុយ18ខាងដូនពេញថ្ងៃនេះលេងដល់អត់សូវយល់ចិត្តគ្នាអញ្ចឹងបាទតំតែនាទីទី5